ក្រុមអ្នកតស៊ូមតិរិះគន់ថាក្រុមប្រឆាំងនៅក្រៅស្រុកកំពុងទាល់ច្រកអស់ផ្លូវដើរហើយក៏នាំគ្នាងាកមកស្រែកពាក្យផ្សះផ្សាជាតិខណៈបណ្ឌិតបញ្ញវន្តមួយចំនួននាំគ្នាចាំធ្វើសេចក្តីសន្និដ្ឋានសរសើរលខោនរបស់ក្រុមអ្នកនយោបាយអស់ផ្លូវទៅនោះដែលប្រឹងកុហកភូតភរប្រជាពលរដ្ឋខ្មែរបន្តរទិះពេលនេះការរិះគន់នេះធ្វើឡើងបន្ទាប់ពីប្រមុខរាជរដ្ឋាភិបាលប្រទេសកម្ពុជាលោកហ៊ុនសែនត្រូវបានគេអនុ
ាវិជ្ជមានសម្រាប់ក្រុមប្រឆាំងក្នុងការរកការចរចានយោបាយសម្រាប់ប្រទេសកម្ពុជាអ្នកវិភាគនយោបាយសង្គមនិងជាអនុប្រធានក្រុមប្រឹក្សាពិបាលនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកគឹមសុខបានសរសេរលើគណនី Facebook របស់លោកកាលពីម្សិលមិញដោយលោករំលឹកសម្ដីរបស់លោកតាំងពីមុនព្រឹត្តិការណ៍9វិច្ឆិកា2019កន្លងទៅថាអ្នកនយោបាយប្រឆាំងនៅក្រៅស្រុកនឹងនាំគ្នាសោតពាកផ្សះផ្សាជាតិពេលពួកគេអស់លបែងនយោបាយធំធំដើម្បីកុហកពលរដ្ឋតទៅទៀតលោកអះអាងថាក្រោយព្រឹត្តិការណ៍9វិច្ឆិកាលោកក៏ធ្លាប់ផ្ដល់យោបល់ជាញឹកញាប់ផងដែរថាបើពិតជាចង់ឈ្នះបកកណ្ដាលអំណាចមែននោះគួរចេះដាក់ខ្លួនផ្សះផ្សាផ្ទៃក្នុងនិងប្រកាសរកការផ្សះផ្សាជាតិជាចំហប្រកបដោយមាត់ចត់អត់ធ្មត់ប៉ុន្តែមេដឹកនាំកំពូលកំពូលក្នុងបកប្រឆាំងបានបដិសេធនៅការលើកឡើងរបស់លោកទាំងស្រុងដោយអះអាងថាមិនចាំបាច់ផ្សះផ្សាផ្ទៃក្នុងទេហើយក៏មិនចាំបាច់ផ្សះផ្សាជាតិអ្វីនោះដែរគឺមានតែធ្វើតែវិធីចូលចាប់ចូលចងចូលផ្ដួលរំលំតែប៉ុណ្ណោះលោកគឹមសុខធ្លាប់អះអាងថាយុទ្ធសាស្ត្រផ្សះផ្សានឹងគឺជាផ្លូវស្របច្បាប់និងជាយុទ្ធសាស្ត្រនយោបាយមិនទាល់ក្រឡាទាំងនយោបាយផ្ទៃក្នុងជាតិនិងនយោបាយការទូតលើឆាកអន្តរជាតិពីព្រោះការដឹកនាំដើម្បីផ្សះផ្សាជាតិនេះគឺជាជំហានឆ្ពោះទៅរកការសង្គ្រោះប្រជាធិបតេយ្យយ៉ាងពិតប្រាកដគ្មានអ្នកឈ្នះគ្មានអ្នកចាញ់តែបានផលប្រយោជន៍សម្រាប់ខ្មែរទាំងអស់គ្នាកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019អតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីបានប្រកាសធ្វើមាតុភូមិនិវត្តដោយអំពាវនាវឲ្យមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងពលរដ្ឋជាសមាជិកជាពិសេសសមាជិកគណៈបក្សសង្គ្រោះជាតិចូលរួមជាមួយលោកដើម្បីផ្ដួលរំលំរដ្ឋាភិបាលប្រទេសកម្ពុជាប៉ុន្តែផែនការនេះត្រូវបរាជ័យទាំងស្រុងទាក់ទិននឹងបញ្ហានេះកាលពីដើមខែមីនាឆ្នាំ2021សាលាដំបងរាជធានីភ្នំពេញបានប្រកាសសាលក្រមកាត់ទោសលោកសំរងស៊ីអវត្តមានឲ្យជាប់ពន្ធនាគាររយៈពេល25ឆ្នាំអំពីបទប៉ុនប៉ងផ្ដួលរំលំរាជរដ្ឋាភិបាលបច្ចុប្បន្នផងដែរហើយនឹងត្រូវដកហូតសិទ្ធិបោះឆ្នោតនឹងឈោឈ្មោះឲ្យគេបោះឆ្នោតឲ្យថែមទៀតចំណែកអនុប្រធានបកប្រឆាំងអ្នកស្រីមូសុកហួរក៏បានប្រកាសកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2020ធ្វើយុទ្ធនាការប្រមូលសកម្មជននិងមន្ត្រីអតីតមន្ត្រីគណៈបករបស់អ្នកស្រីដើម្បីធ្វើមាតុភូមិនិវត្តទៅប្រទេសកម្ពុជាជាថ្មីម្ដងទៀតដើម្បីរកការចរចាបញ្ចប់វិបត្តិនយោបាយជាមួយប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនប៉ុន្តែយុទ្ធនាការនេះក៏ត្រូវបរាជ័យដូចមុនដែរទោះជាយ៉ាងណាក៏ដោយកាលពីថ្ងៃទី29ខែធ្នូឆ្នាំ2020កន្លងទៅលោកហ៊ុនសែនបានសម្ដែងប្រតិកម្មក្នុងកម្មវិធីផ្សាយផ្ទាល់ពិសេសស្ដីអំពីការបិទបញ្ចប់ព្រឹត្តិការណ៍សហគមន៍28ខែវិច្ឆិកាថាលោកនឹងមិនចរចាជាមួយអ្នកនយោបាយណាទេត្បិតលោកមិនមានចំនួនជាមួយអ្នកទាំងនោះឡើយតែផ្ទុយទៅវិញអ្នកទាំងនោះមានចំនួនជាមួយផ្លូវច្បាប់តែប៉ុណ្ណោះបន្ថែមលើនេះទៀតលោកបញ្ជាក់ថាលោកនឹងមិនលើកលែងឲ្យអ្នកដែលចោទកូនប្រុសរបស់លោកថាកូនមេដឹកនាំវៀតណាមលេដកធជាដាច់ខាតផងដែរមកទល់ពេលនេះពន្លឺនៃកិច្ចចរចារោគដំណោះស្រាយវិបត្តិនយោបាយនៅកម្ពុជានៅមិនទាន់កើតមាននៅឡើយទេបន្ទាប់ពីប្រមុខរាជរដ្ឋាភិបាលលោកហ៊ុនសែនធ្លាប់អះអាងថាលោកគ្មានអ្វីត្រូវចរចាជាមួយអ្នកណាឡើយហើយលោកថែមទាំងហាមមិនឲ្យបរទេសជួយសម្របសម្រួលរឿងនេះថែមទៀតទោះបីជាមានការអំពាវនាវពីសហគមន៍អន្តរជាតិឲ្យអ្នកនយោបាយខ្មែររកការស្រោះស្រួលគ្នាដើម្បីដោះស្រាយវិបត្តិសម្រាប់ពលរដ្ឋរបស់ខ្លួនយ៉ាងណាក៏ដោយ